ូលមកផងខ្ញុំចាប់ក្នុងខាងនេះហើយហើយឡានចិត្តអស់ប្រេងណាយកមិនយកពេកគឺអត់មានក្រាអត់បើកហ្នឹងបាត់ចោលនៅបានចាំងហ្នឹងអត់ទៅញ៉ាំទៅយកណាប្រាប់មកចាដល់យកមកព្រៃមកបំដងហើយនឹងចូលហូមមកបាទទូកយើងត្រូវការប្រើវៀងយើងប្រើវៀងពីកន្លែងហូគឺយើងវៀងកាត់នោតាមដើមឈើអស់នោះមកព្រោះទូកយើងប្រើម៉ាស៊ីនបាទទូកនេះគឺចម្លងបានតែមនុស្សទេឯយានយន្តយើងមិនឥឡូវនេះយើងកំពុងតែរៀបចំធ្វើផ្លូវសម្រួលផ្លូវបន្ទាន់មួយទៀតដើម្បីឲ្យបងប្អូនចរាចរបានឲ្យវៀងពីកន្លែងនេះបាទយើងសម្រួលឲ្យបងប្អូនវៀងពីកន្លែងនេះព្រោះថានៅទីនេះមិនអាចបន្តការធ្វើចរាចរបានទៀតទេស្ពានបាក់ហើយបាទទុកទល់លេងបានហើយស្ពាននេះគឺយើងបានប្រឹងប្រែងអស់3យប់3ថ្ងៃហើយបច្ចរាចរពីមុខមកបានប្រជាជនអត់ដឹងហើយវាទទួលប្រសាទវិញតែមិនប្រាប់ឲ្យប្រជាជនយើងសេរីឲ្យយកដាក់បារាស់មួយដាក់បារាស់ពីមុខមកហើយវាទៅប្រាសាទវិញអូអូ7ហើយបាទមកយកទៅភ្លឺហើយឥឡូវព្រលឹមឡើងទៅចុះទឹកទៀតហើយអាដាមឌៀងសរ៉ាន់ជួយแชร์វីដេអូនេះដាក់ចូលក្នុងក្រុម Telegram នៃក្រុមការងារបឹងជ្រុកយើងផងក្រុមការងារម្នាក់មុខជួរហើយហត់នឿយណាស់បីយប់បីថ្ងៃនេះក៏ប្រឹងគ្រប់យ៉ាងតែយើងមិនអាចឈ្នះកម្លាំងទឹកនៅតែបន្តបុកងោកឥឡូវនេះរៀបចំស្រួលតាក់តូនតើសុំឲ្យមកលឿនលើកយើងរៀបចំគ្រឿងចាក់ណារៀបចំគ្រឿងចាក់ទៅស្រួលអាផ្លូវទួលប្រាសាទនោះដើម្បីធ្វើចរាចរបានព្រោះទួលប្រាសាទនោះវាខូចតែមួយកណាត់នេះទេអញ្ចឹងយើងអាចស្រួលដើម្បីធ្វើចរាចរនឹងបានហ្នឹងទៅប្រះឥឡូវចែកមួយសុងណាមិនមកជួយស្រួលដល់ផ្លូវទួលប្រាសាទនេះអាផ្លូវនេះសហគមន៍នេះ
ឆែកមើលមើលមិនមកយើងត្រាស់សេវាមិនស្រួលឲ្យបានធ្វើចរាចរណ៍បានហើយយើងបិទផ្លូវមុខនោះអត់ឲ្យមកទេកុំឲ្យវិជ័យជនគាត់មកខកអញ្ចឹងឲ្យគាត់ទៅផ្លូវរបស់យើងថ្មីយើងសាងសង់ផ្លូវថ្មីភ្លាមឥឡូវនោះអត់មានជម្រើសទេមានជម្រើសហ្នឹងឥឡូវអត់មានជម្រើសហើយអានេះទូអត់ឈ្នះទេអស់ជម្រើសហើយឥឡូវនេះអត់ហើយគឺរៀបចំនៅផ្លូវមួយខ្សែទៀតដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋលោកបានធ្វើដំណើរទៅរួចឥឡូវអាចយើងនិយាយយកនេះយើងមានតែសម្រួលតែផ្លូវទួលប្រាសាទនោះទេព្រោះអានោះវាតែមកកណាត់នេះទេដាក់ដូរគ្រឿងចាក់តែនឹងទាំងអស់បាទអាទូញនោះមកអត់បានទេទៅវិញបើឲ្យហើយវិជាការពារមកពីរនាក់មកធ្វើការនេះឲ្យវិជាការពាររៀបចំចរាចរណ៍កន្លែងនេះអញ្ចឹងអត់កើតទេតែមិនអញ្ចឹងអ្នកខ្លះប្រហើនប្រថុយអត់បានទេឲ្យគ្រឿងចាក់ដល់ស្ពានចេញហ្មងបើកមុខធំបណ្ដោយឡើយនោះឡើយទៅបើកមុខធំបណ្ដោយហើយទៅសម្រួលអាផ្លូវក្នុងវិញទៅធ្វើការផ្លូវក្នុងវិញឲ្យក្រុមការងារគ្រឿងចាក់ដកអាតសរស្ពាននិងបកគោស្ពានចេញឲ្យអស់ហ្មងទៅហើយបើកផ្លូវទឹកកន្លែងនោះឲ្យធំទៅហើយដកគ្រឿងចាក់ទៅសម្រួលផ្លូវកន្លែងទួលប្រាសាទដើម្បីបងប្អូនចរាចរណ៍បានវិញព្រោះកន្លែងហ្នឹងវាដាច់មកកណាត់ទេយើងអាចថែមដីបន្តិចយើងអាចអីបន្តិចវាអាចធូរបន្តិចទេឯកូមនេះមើលមកអានអានឯកូមមើលអានេះអាលេខ1បាទអាលេខ1យើងហៅទៅក្នុងមានហ៎អត់មានអត់ទៅតែមិនប្រាប់ពេលមេតង់ហើយតាមខោបាទ PL1 PL1PL1 PL1 PL1ហើយអត់លឺអ្នកក្នុងបាទសូមជម្រាបជូនថាស្ថានភាពទឹក
នៅឃុំទួលពងរោស្រុកម្លៃនេះមានការស្រោប្រហែល3ទឹកហើយក៏ប៉ុន្តែកម្លាំងទឹកបានបុកផ្ដាច់នៅស្ពានដែលយើងធ្វើបណ្ដោះអាសន្នស្ពានឈើនៅកន្លែងផ្លូវទឹកដែលយើងបើកអញ្ចឹងវាធ្វើឲ្យយើងធ្វើចរាចរណ៍លែងបានឥឡូវនេះក្រុមការងារមានតែសម្រេចចិត្តបើកផ្លូវទឹកនេះឲ្យធំឲ្យឆាប់អស់ហើយរៀបចំផ្លូវថ្មីមួយខ្សែទៀតតាមភូមិទួលប្រាសាទដកគ្រឿងចាក់ទៅទីនោះទាំងអស់ដើម្បីឲ្យបងប្អូនបានធ្វើចរាចរណ៍សូមបញ្ជាក់ជូនថាក្រុមការងាររបស់យើងបានយកចិត្តទុកដាក់ទាំងយប់ទាំងថ្ងៃយប់មិញពេញមួយយប់ហើយឥឡូវមកដល់ព្រលឹមឡើងទៀតប៉ុន្តែយើងមិនអាចទប់នឹងកម្លាំងទូកទឹកឈ្នះបានទេកន្លែងនេះមានតែប្រើទូកឥឡូវនេះសម្រាប់មនុស្សយើងប្រើទូកហើយសម្រាប់ការធ្វើដំណើរដោយយានយន្តគឺត្រូវវាងទៅផ្លូវមួយទៀតហើយត្រូវចាក់រៀបចំវាងទៅមួយទៀតឥឡូវឲ្យគ្រឿងចាក់ដកយកទៅសរទាំងអស់អើកាយយកនេះដល់លឿនដាច់អានឹងឲ្យបើកឲ្យធំហ្មងអលឿនទេអូនតាបបបយកផែវិញវិញអរគុណបងងីតាន់អរគុណច្រើនបងបាទម៉ោងនេះខ្ញុំជាមួយលោកយ៉ាងកំហុយលោកហងស៊ីផៃនិងលោកបេនសំអាតអធិការស្រុកគឺនៅទីនេះផ្ទាល់ដោយសារយប់មិញពេញមួយយប់គឺនៅនេះនៅទីនេះទាំងអស់គ្នាសម្រាប់នៅនេះទាំងអស់គ្នាប៉ុនខ្ញុំមិនបានសម្រាប់ទេទៅភ្លឺឥឡូវសម្រាប់ចិត្តទេបាទអាស្ពានឈើនេះគឺយើងធ្វើបណ្ដោះអាសន្ននៅពេលដែលយើងបើកផ្លូវទឹកបាទប៉ុន្តែវាបានហូរច្រោះដាច់អស់ពីព្រោះម្សិលមិញនេះបើសិនជាយើងមិនបើកផ្លូវទឹកផ្ដាច់ផ្លូវសម្រាប់ចិត្តផ្ដាច់ផ្លូវទេនឹងជន់លិចទាំងអស់ដោយសារបានហូរកាត់លើខ្នងផ្លូវរបស់យើងជាង1គីឡូម៉ែត្រតែមកដល់ព្រឹកនេះឃើញថានៅសល់ប្រហែលជាង200ម៉ែត្រប៉ុណ្ណោះទឹកបានស្រកក៏ប៉ុន្តែកម្លាំងទឹកដែលហូរវាដាច់ផ្លូវតែទឹកយើងវាហូររីកក្បាលស្ពានអញ្ចឹងមានតែសម្រាប់ចិត្តបើកទីនេះឲ្យធំយើងជឿជាក់ឆ្លងកាត់ថាបើកបន្ថែមនៅទីនេះឲ្យធំនោះស្អែកឬខាន់ស្អែកស្ថានភាពនឹងអាចវិលទៅកាន់ភាពដើមវិញបើសិនជាពុំមានភ្លៀងធ្លាក់និងពុំមានការជន់ពីថៃមកទៀតទេបាទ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 
ហ្នឹងវាហត់តិចបងឲ្យវាហត់តិចវាហត់ដៃតិចទៅបានជាប់បាទអត់
យកឡានបានហើយនៅផ្លូវទៅឈុននេះបានមកផ្លូវថាគុំមិនដល់ផ្លូវទៅឈុនឥឡូវទៅដល់ឡានជាប់វាដល់ប្រាក់ហើយត្រូវអាប្រាក់គុំបងបងបងយើងនេះសេបាជិះចូលបានទៀតចាំហើយមានរអត្រាអូសហើយព្រោះឯងស្មានមិនបើកឡានទៅឥឡូវនេះគឺមានតែសម្រាប់ចិត្តរើស្មានហើយបើផ្លូវទឹកនេះឲ្យធំទេបាទហើយសម្រួលចរាចរណ៍ផ្លូវថ្មីមួយទៀតបាត់នឹងកើតអរ
យអត់ទេទីតុកខាងនេះបាទឯរលកុំអីណាហេរត់ចូលមកមកលេខមកមកលេខមកមកមកឥឡូវយើងមកមួយទៀតទៅបាទសកដាពីពីដើមมันมีสคอลช่วยๆวัดจุดวัดด้วยบ้าบ้าบ้าបាទជួយនេះមកជួយនេះផ្លែតឯតាមកដាមិនហួយទេតាមកដាមិនហួយទេHoney
Thank you.
ានហ្នឹងស្ថានភាពទឹកនៅថៃមកយាយស្ថានថៃទឹកនៅថៃទឹកទៅអូកៃដតមិនអូកៃដតអូកៃដតក៏ផាយទៅមិនដឹងយើងនេះស្រកជាបីទឹកឯងក៏របៀបបុកដាច់ក្បាលស្វៀនយើងមកយើងសម្រេចចិត្តដើរផ្លូវធំហ៎ហ្នឹងហើយបងអត់អីទេចាំកាន់យើងដើរវាផុតទៅមកវាហូរដាច់លើផ្លូវរបស់យើងវាហូរលើក្នុងផ្លូវយើងយកមិនចិត្តមួយគីឡូនោះឥឡូវយើងប្រាច់ឲ្យដឹងហើយវាលេងខូចបើដាច់ផ្លូវយើងបាទហើយតែកុំឯស្ការខ្ញុំជួបតិចមើលបងហើយអត់ដឹងកុំឯស្ការនេះឯកោបែកោនេះកុំឯស្ការនេះនោះនោះអាមេរិកាអាមេរិកាវិញអាមេរិកាវិញឡើងលើដៃអេសកាទៅវិញគ្នាបាទហើយជីឡានអាបារុងខេតទៅមើលឡានខាងនោះវិញបាទមើលព្រោះទៅខាងនោះវិញឡាយរហូតដល់ប្រៃទេបាទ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 
កាន់នេះតោះខ្លាំងឡានជួយទៅបាទវត្តមានអាដាមងាវវិញជ្រួនអភិបាលរងនៃគណៈអភិបាលខេត្តតំណាងអាដាមអង្គនេត្រីបាទមកដល់ទាំងពីព្រលឹមត្រៃមកខាងមួយអ្នកជាមួយខ្ញុំហើយខាងសឹករងស្រុកម៉ាឡៃក៏បានមកជូនកម្លាំងមកដល់ទាំងពីព្រឹកដូចគ្នាដែរស្ថានភាពនេះមានតែសម្រាប់ចិត្តបែបនេះហើយឥឡូវនេះបាទបាទឥឡូវនេះគឺយើងទៅមើលសម្រួលកោដៅមួយទៀតសម្រាប់សម្រួលផ្លូវបងប្អូនយើងអាអូនណាមកនេះពេលដល់ធ្វើអាហ្នឹងហើយដកគ្រឿងចាក់ទៅមើលផ្លូវប្រាសាទហ្នឹងណាទៅសម្រួលបានប្រណិតណាសម្រួលព្រោះអត់មានវិធីទេមានតែអាហ្នឹងមួយសម្រួលទៅអាហ្នឹងដាច់ផ្លៃទៅដាច់ផ្លៃទៅតែយើងទៅតោះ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 ជួយទៅបាទសូមអរគុណបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបន្តទៅមើលគោលដៅមួយទៀតហើយសូមធ្វើការបញ្ចប់ការ live ប៉ុណ្ណេះសិនហើយស្ថានភាពយ៉ាងណានោះខ្ញុំបាទនឹងធ្វើការផ្សាយផ្ទាល់ជូនបងប្អូនម្ដងទៀតនៅពេលខាងមុខបាទសូមអរគុណ